ដើម្បីបន្តទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតមានពាក្យពេចន៍សម្ដីត្រង់ណាមិនសមរម្យឬក៏សំខាន់ពេកទៅទុកជាមុនផងដែរចាសសូមអរគុណសូមជម្រាបលា